នេះនាងជាទីមេត្រីទីភ្នាក់ងារជំរុញពាណិជ្ជកម្មរបស់ប្រទេសម៉ាឡេស៊ីហៅកាត់ថាម៉ាត្រេតបាទហៅកាត់ថាម៉ាត្រេតដឹកនាំគណៈប្រតិភូពាណិជ្ជកម្មក្នុងវិស័យសំណងរបស់ម៉ាឡេស៊ីមកសិក្សាឱកាសអាជីវកម្មនិងវិស័យឧស្សាហកម្មសំណងនៅកម្ពុជាគណៈវិស័យនេះកំពុងលូតលាស់កញ្ញាជេងមានជូមានសេចក្តីរាយការណ៍អំពីរឿងនេះ ក្រុមហ៊ុនចំនួន 20 របស់ម៉ាឡេស៊ីដែលធ្វើអាជីវកម្មក្នុងវិស័យសំណង់នៅថ្ងៃទី 23 ខែធ្នូជួបជុំគ្នាជាមួយនឹងពាណិជ្ជករកម្ពុជានៅក្នុងសាខាសាលាមួយស្ដីពីឱកាសអាជីវកម្មក្នុងវិស័យសំណង់រវាងកម្ពុជានិងម៉ាឡេស៊ី។សាខាសាលានេះរៀបចំដោយទីភ្នាក់ងារជំរុញពាណិជ្ជកម្មរបស់ប្រទេសម៉ាឡេស៊ីហៅកាត់ថា ប្រធាន ផ្នែក ជំរុញ សេវាកម្ម និង ពាណិជ្ជកម្ម ក្នុង តំបន់ អាស៊ាន របស់ Matrade លោក រាជា បាត្រុល និសាម មាន ប្រសាសន៍ ថា ការ រៀបចំ សិក្ខាសាលា សម្រាប់ ពាណិជ្ជករ ប្រទេស ទាំង ពីរ នៅ ពេល នេះ គឺ ដើម្បី ជំរុញ សកម្មភាព ពាណិជ្ជកម្ម របស់ ម៉ាឡេស៊ី ក្នុង វិស័យ ផ្សេង ទៀត នៅ កម្ពុជា ក្រៅ ពី សកម្មភាព ពាណិជ្ជកម្ម ទ្វេ ភាគី ដែល រដ្ឋាភិបាល ប្រទេស ទាំង ពីរ ប្តេជ្ញា ពង្រឹង This is the reason why នៅពេលដែលយើងមើលឃើញបរិមាណទំនិញនាំចេញនាំចូលរវាងប្រទេសទាំងពីរធ្លាក់ចុះយើងចង់បង្កើនសកម្មភាពពាណិជ្ជកម្មក្នុងវិស័យសេវាកម្មវិញដូច្នេះហើយបេសកកម្មរបស់ខ្ញុំនៅកម្ពុជានៅពេលនេះគឺផ្ដោតសំខាន់ទៅលើវិស័យសេវាកម្មដូចជាវិស័យសំណង់ជាដើមបន្ទាប់ពីនេះខ្ញុំប្រហែលជានឹងនាំប្រតិភូមួយក្រុមទៀតដែលមកពីវិស័យបច្ចេកវិទ្យារោងចក្រផលិតទឹកស្អាតពីវិស័យអប់រំទេសចរណ៍និងវិស័យដទៃទៀតមកកម្ពុជាដោយសារតែការដោ
ួលនីតិសម្របសម្រួលកិច្ចការងារនេះការងាកមកចាប់អារម្មណ៍វិស័យសំណង់របស់កម្ពុជាគឺនៅខណៈឧស្សាហកម្មនេះកំពុងនាំមុខវិស័យដទៃទៀតដូចជាកសិកម្មជាដើមតួលេខក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បង្ហាញថាពីខែមករាដល់ខែវិច្ឆិកាឆ្នាំ2015ការវិនិយោគក្នុងវិស័យសំណង់មានទំហំទឹកប្រាក់ 73,000 លានដុល្លារសហរដ្ឋអាមេរិកកើនឡើង 27% ធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2014ក្នុងសិក្ខាសាលាស្ដីពីឱកាសអាជីវកម្មក្នុងវិស័យសំណង់រវាងកម្ពុជានិងម៉ាឡេស៊ីរដ្ឋលេខាធិការក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់លោកប៉ែនសុផលជឿជាក់ថាសិក្ខាសាលានេះនឹងអាចបង្កើនឱកាសសហការគ្នាក្នុងអាជីវកម្មសំណង់រវាងប្រទេសទាំងពីរព្រមទាំងប្រទេសមួយចំនួនទៀតសិក្ខាសាលាថ្ងៃនេះមានសារៈសំខាន់ដែលយើងទាំងអស់គ្នាទី1យើងបានជួបគ្នារវាងអ្នករកស៊ីខាងសំណង់ខាងម៉ាឡេស៊ីហើយនឹងអ្នកធ្វើអាជីវកម្មធុរកិច្ចខាងសំណង់របស់កម្ពុជាអញ្ចឹងការជួបគ្នាវាអាចបង្កើតបានទៅជាការសហការគ្នារវាងកម្ពុជាហើយនឹងម៉ាឡេស៊ីចំណុចទី1ហើយចំណុចទី2គេបានផ្ដល់នៅបើយើងមិនអាចតាក់ទងនេះបានខាងគេក៏អាចផ្ដល់ឲ្យយើងនៅតំណាក់តំណងថាបែប training ឬបទពិសោធន៍នានាដែលយើងអាចទទួលបានពីគេ Our mission ក្រៅពីចាប់អារម្មណ៍វិស័យសំណង់កម្ពុជាប្រធានផ្នែកជំរុញសេវាកម្មនិងពាណិជ្ជកម្មក្នុងតំបន់អាស៊ានរបស់ Matrade លោករាជាបាត្រុលនីសាមក៏បញ្ជាក់ដែរថាពាណិជ្ជករម៉ាឡេស៊ីមានផែនការពង្រីកសកម្មភាពវិនិយោគក្នុងវិស័យកសិកម្មនៅកម្ពុជាដែរនៅពេលខាងមុខជាពិសេសលើការដាំដុះដំណាំកៅស៊ូខណៈវិនិយោគិនម៉ាឡេស៊ីមានវត្តមានកាន់តែច្រើននៅកម្ពុជាលោករាជាបាត្រុលនីសាមសង្ឃឹមថានឹងមានវិនិយោគិនកម្ពុជាកាន់តែច្រើនឡើងទៅវិនិយោគក្នុងទីផ្សារម៉ាឡេស៊ីដែរនាងខ្ញុំជេងមេងជូទូរទស្សន៍អាស៊ីសេរីពីរាជធានីភ្នំពេញ